PLC Computer សូមស្វាគមន៍សួស្តីអតិថិជន PLC Computer កាលពីវីដេអូមុនខ្ញុំបាននិយាយខ្លះៗពីជំនាញ IT ហើយវីដេអូនេះខ្ញុំនឹងបកស្រាយនៅសំណួរមួយចំនួនដែលទទួលបានពីកម្ពុជាអតិថិជនរបស់យើងសំណួរទី1នោះគឺខ្ជិលរៀនកូដប៉ុន្តែចង់បានលុយខ្ញុំមានជំនាញមួយសម្រាប់ណែនាំទៅអ្នកទាំងអស់គ្នាដែលខ្ជិលរៀនកូដហើយចង់ធ្វើការក្នុងម៉ាស៊ីនត្រជាក់ចង់បានលុយច្រើនគឺជំនាញ Graphic Designer អ្នកទាំងអស់គ្នាគាត់ធ្វើបែបនេះបែបនេះឬក៏បែបនេះនោះលុយនឹងរត់ចូលកង់ដោយឯង Oh my god សំណួរទី2នោះគឺចង់ធ្វើជា Graphic Designer ប៉ុន្តែអត់មានកំណត់ Creative ខ្ញុំនឹងប្រាប់ចម្លើយទៅលោកអ្នកចំនួន3ចំណុចធំធំទី1គឺចូល website Pinterest ទី2ចូល Free Pick និងទី3 copy artwork គេឃើញអត់ងាយស្រួលអត់